អើយមកលឿនតួថ្មីប្រោសចូលមកអើយមកមែនតើតា អូតែប៉ុណ្ណឹងខ្ញុំផុតកម្មមួយម៉ាប់ហើយខ្ញុំសុំដើរតួមួយតួថ្មីអត់ចង់ដើរមួយម៉ាប់ទេ ឥឡូវចង់ឃើញមុខតួថ្មីអី ចង់ នេះតួថ្មីគ្រប់នេះចាំទៅទៀតចាំ unboxing ឃើញហើយស្រឡាញ់គេហ្នឹង ចង់និយាយថាបើសិនជាមុខគេអត់ស្អាតយើងនៅស្រឡាញ់ណាតួថ្មីចូលមកហ្នឹង ឡាញឲ្យតែខាន់បើជាម៉ាប់ មែនតើណា មែនតើ តាតាបើកមកឃើញមុខគេហើយត្រូវតាថតមួយគេ ថា ហើយដើរតួមួយគេ OK តែប៉ុណ្ណឹងផុតកម្មពីម៉ាប់ហើយ ទាំងអស់គ្នាសាក់សីហ៎ តែតែតែ តសាក់សីថាតាបើកមកមុខអត់ស្អាតមិនក៏សេលីននៅទៅយកតែដល់ស្អាតទេតើបើកអេគេមិនតាន់ឲ្យបើកហ៎ មិនហប់ អត់ទេចង់ចង់ឃើញមុខ ឡូវឲ្យណាគេអ្នកបើកឡូវឡូវកាត់មើលឲ្យណាគេអ្នកបើក បើខ្ញុំចូលចាក់ទូថ្មី អត់មុនបើកបាត់ភ្នែកសិន ឡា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 តូចវាចង់អ្នកបើកសេលីនបិទភ្នែកសេលីនសិនអេអេបាច់បិទភ្នែកទេអត់តូចបើកយកមក បាត់ភ្នែកឲ្យចាប់ដៃសិនប៉ា អឺចាប់ឡូវឡូវឲ្យស្ទាបដៃសិនណា ដៃកូនប្រុសគេ ឡូវឡូវឲ្យស្ទាបដៃសិន ស្ទាបដៃសិន ទៅឲ្យស្ទាបដៃសិន ដៃសិនស្ទាបដៃ ស្ទាបហើយតតតតបើកបើកបើកភ្នែកឲ្យមើលអេគ្រប់សិនគ្រប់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 តួថ្មីសិនអូកាន់ដៃហើយឲ្យកាន់ដៃហើយសិនចាំបើកឲ្យកាន់ដៃហើយចាំបើកត1 2 3អើទៅយក អូម៉ែមកមកប្រយ អូសេលីន លេងអីតំណាតំណាចឹងកុំមែន បាទមិន ចុះមកចានិយាយថាយកគេឥឡូវត្រូវតែយក ហើយយកអីម៉ាម៉ាប់កោះ អឺមិនចង់ភ្លៀងវើយ ហើយមិនចឹងកុំមែនលេងអី យ៉ាហើយសន្យាហើយអត់ទេ តនយ៉ាឲ្យត្រូវតែធ្វើអត់មានលេង ហើយ ទេ យកតួថ្មីមកនេះមានតួថ្មីអា អ នេះ ញ្ចឹងហ្នឹងមិនថ្មីជីវាមិនតាន់តួចាស់មកម្នាក់ ថ្មីអីគេខ្ញុំមិនចឹង អត់មានទេសន្យាថាយកគេឲ្យត្រូវតែយក ខ្ញុំយកឯង ជួយ ស្អី មិនធ្វើខឹងអីណា ខ្ញុំឈប់លេងឈប់ស្អីហើយខ្ញុំឈប់ថតមួយឯងព្រោះក្មេងទុកខ្ញុំអត់ថតទុកឯងនៅហ្នឹងខ្ញុំឈប់ថតហើយ ជួយចេញខឹងអីណាសេលីនមិនយ៉ា អានេះតួថ្មី ឲ្យស្អប់អាម៉ាប់ដល់ហាក់ហ្នឹងសេលីន ឆ្លាយ អឺអត់និយាយចូលទៀតងាប់អាម៉ាប់អើយក្រាស់ហើយវេទនាមែនជួយមកដើរដល់ណាគេនោះ ដាក់ អឺទៅហើយខឹងម្ល៉េះ បាន ក៏គេលេង content ធ្វើប្រែងចឹងសោះខឹងដែរ ប្រែងលែងទៅលោកអើយ អូអាម៉ាប់គ្មានខំញ៉ែបានទេឯងណា អូហងអីហង ចប់បាតចឲ្យមើលតើអាម៉ាប់ញ៉ែបានទេ អត់ទេកន្លែងវាមានតិច ជួយអាម៉ាប់ឲ្យតិចនិចស្ទើឲ្យរៀនវាអាគៀតមក អាយពីគេទេបង រៀនវាអាគៀតទេបើអាគៀតញ៉ែអត់ទាន់បានដែរឥឡូវមានអារៀនពីកុកនេះកុកកូនមួយនេះ រៀនដែរ តើឥឡូវអើយឮថាជាការទៅបើកលេស្ទីណងណែនាំឲ្យ fan fan ដឹងនេះមើល និយាយទៅបងប្អូនណាចង់មកស្បែកសអីនេះមើលខ្ញុំបានគេថាខ្ញុំស្បែកខ្ញុំសទំលាបអស់ពីផងពីសហ្មងលាបទៅដល់សតាន់ភ្ជុំហ្នឹងហ្នឹងហ្មងបងប្អូន នេះហារិនអីទៅលាបបានកន្លះខែសេលីអីអញ្ចឹង fan fan អាចជាទុកចិត្តបានបើប្រូម៉ាប់អត់លុយលាបទេខ្មៅហ្មងខ្ជុំញ៉ាតអត់ឲ្យលាបទេបងប្អូន ចាំលួយគាត់នេះ អញ្ចឹងវាសល់តែផ្លូវលួចមួយបើលួចអត់បានទៀតមានតែចូលគុកតើបាយបាយ fan fan មួយហ៎